កម្មភាពសម្លាំងកងពលត្រួតស្វាជើងលេខ51បានចុះមកជួយជាវត្តដែលរងគ្រោះដោយលន់ទឹកភ្លៀងហូរធ្លាក់ពីបាត់ដំបងឥឡូវមកដល់ផ្លូវកបាត់វៀងក្រុងត្រីក្រុងត្រីស្គាល់ឥឡូវនេះជួយចាំជួយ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 អូទូកទៅសិនណែណែអូយអូយកទូកសិនណែណែយកទូកយកទូកទៅយកទូកសិនណែណែយកមួយត្រាទៅចោលចង់មួយបន្ថែមកម្លាំងមកជាង100នាក់ទៀតសម្រាប់ជួយជីវរដ្ឋរហូតដល់យប់ហើយវិញកម្លាំងមកផ្នែករបស់កងពលកំពុងជួយនៅខាងក្រុមគុំដំណោមក្រុមកងពលបរិយតែទៅតាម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 តា
ณะทีนี้กำลังยืนกับผมกำลังบอกของโปรตุมาเชื่อในห้าสมุยชาการสมุยกำลังตะโกบาลนองการตะโกบาลแคนตีเมจิมันจบไปช่วยดอลมูลแทนแต่ตะกะเลยกระพงลายประแทนทิศไปชีพรอดมวยจำนวนมันลายมาที่ตัวสวัสดิ์ทีมให้ในชีพรอดมวยจำนวนทิศกระพงเลยจะลัดมาตั้งประตอแทนทิศยังไงนี่อาจยังเชียร์ดอลเซยุบมันดังหาตักนึงลายดอลกับแบบนั้นขณะนี้ที่เชียร์บอลมวยจำนวนสมทบแต่แฟนจุ่มเรียนรอการที่ตัวจะวัดเพียบให哎呀，老马，你看没？ไอ้บ้านดักน้อนะจ๊ะโอเคจังนั่งไอ้ตักกำปงแต่ชนลางเลื่อนขณะเป็นนี่ตักลางคือรถปงแต่จับดังตุ่มเรียกมาตาตาไอ้กองกำลังบ้านช่วยจูนิวันซ้อมกระเดะไอ้ลูกเมย์ชิกาของโปโต้ช่วยเชลีฮัสมุ้ยบานมันไทม์กำลังชิงมาลอยเนี่ยที่ไทม์มาช่วยไอตอนชิบะไอบานตอนไปเลยอมเอาไปบ้านได้ก่อนนะอมโอเคบ้านตักเล็กใช้อมครับเนาะตักเล็กใช้ครับเนาะอ๋อบ้านเฮ้ยบ้านย้อมมาได้บ้างบ้านบ้านนี่ในพูมิกี่บ้างพูมิอ๋อนี่พูมิประชิดอ๋อประชิดตาบักคุ้มบักร้องสักโกเบรย์อ๋อแกมล็อกไอ้ประดาแกเช็คกลุ่มเมาบ้านนู้นในพูมิประชิด
ឃុំបាត់ត្រង់ស្រុកមង្គលបុរីខេត្តពីនជ័យនៅជិតផ្លូវកបាត់ក្រំអាក្លែរឹងតែ2នាក់បានហើយបាទអត់ទេអានោះបាទគាត់មកយកនេះខ្ញុំទៅជួយគ្រាគាត់ទៅអានៅបងអីបានអស់នៅចាំមកម្នាក់អើចាំចេះកុំបាក់យកនេះបងណ៎ហើយអឺលិចលិចបាត់អត់លិចអស់ហើយលិចដល់លិចនេះផ្ទះឡើងពោះនេះលិចបាទបាទបាទបងបាទអរគុណបងបាទបាទហ្នឹងហើយមានអីប្រាប់ទៅកងកម្លាំងនឹងជួយថែមទៀតបងប៉ណ្ណមានទៀនមានកោដូចហ្នឹងហើយហ្នឹងហើយបើកម្លាំងបងចុះទៅជួយបងបើបើទៀតហើយខ្ញុំជួយទៀតហើយបាទមករកទីបាទគេរាមរាមណាស់បាទជិះទៅក្នុងក្នុងនេះចូលទៅក្នុងជួយគាត់នៅខាងក្នុងទៀតណាបាទថ្ងៃនេះតាំងពីព្រឹកកម្លាំងមួយមកជាង7200នាក់ជាង100នាក់ដែលបានទៅជួយនៅស្រុកកលបរិដែរតែនៅខាងឃុំចំណោមដែលរសាយដល់ឡៃល្ងាចនេះគឺទឹកបានហូរធ្លាក់ពីឃុំចំណោមហើយឃុំរហាត់ទឹកធ្លាក់ដល់មកឃុំបាត់ត្រង់នេះអឺធ្វើឲ្យទឹកជន់កាន់តែខ្លាំងហើយអឺប្រជាពលរដ្ឋប៉ះពាល់ដល់ប្រជាពលរដ្ឋជាច្រើនស្ថិតនៅក្នុងឃុំនោះផងដែរអីបានគាត់ច្រើនហើយកន្លែងយើងចូលជួយគាត់ទៅចាំមុខទឹកផងហើយហើយកន្លែងពូនោះមកនោះមេងហើយកន្លែងពូនោះមកជួយមកແນ່ເບລີ້ເດີ້ເຈົ້າມຸກຕັກມຸກຕັກໂພຄັນເອີ້ຈັບໄປຈ້າຫາຕູ້ຕໍ່ອັດມີເດີ້ຕໍ່ລໍຕໍ່ຕາມຕຶກອໍເຫົາໃຫ້ໂຊດມາឯគាត់ងល់បានចេញសិនគាត់ចង់ប្រមូលគាត់ថាຕົកຕົកទៅពោះទឹកនេះបើឡើងមកទៀតទៅទៅផ្ទះហ្នឹងហើយបើកទៅផ្ទះចាំមានអីទៅមើលផ្ទះក៏ឡើងត្រេតដែរនេះបាទត្រេតចាំមុខទឹកឲ្យទឹកទឹកទឹកវាអត់ទៅនោះទេទឹកវាហូរជះមកហ្នឹងវិញហ្នឹងអ្នកចង់ទូកនេះឲ្យចង់ទូកដល់អំពើនេះឲ្យចង់ខ្វាយគេអានេះបានមកកាត់ទឹកឡានហ្នឹងបាច់បាច់ចង់តែទូកនឹងឲ្យរុញដល់ក្នុងផ្ទះកើតអត់រុញចូលផ្ទះទៅរុញចូលផ្ទះបាទទូករុញចូលក្នុងផ្ទះបណ្ដោយទៅទ្វារគាត់បើកអត់ហូរខ្លាំងណាស់ទឹកមកដើរចង់ពួយផងណាស់ដាបាទនៅឃុំបាត់ត្រង់ស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យមេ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 ឯងហៅវាស្រួលទីមកវាដើរនៅឡើយនៅដើរតយងយតយងយបាទនៅឃុំបាត់ត្រង់ស្រុកមកបោះលឿនអាយ៉ាខ្ញុំណាបោះលឿនហើយដល់ដល់មួយទូទូអាយ៉ាត់នេះទឹកហូរខ្លាំងផងបាទអូតាំងប៉ឹង
chơi ê sốt sốt tại đây chụp thân này tao đang chụp thân chăm cha con thân cho miền nam này này xuống cha con trai pro con trai pro này ai bán đang chăm chụp chăm thân này con tầm này ai đây người cha tiệt đã đang hơi này chăm mười con phong á tao đang bây giờ chồ luôn á អត់ភ្លៀងទេទឹកនេះហូរធ្លាក់ពីបាត់ដំបងមកអញ្ចឹងហូរមកធ្លាក់មកខាងទីមានជ័យអញ្ចឹងមកខេត្តទីមានជ័យវាប៉ះនឹងស្រុកមង្គលបុរីវាមានសាមញ្ញហ្នឹងគឺឡើងខ្លាំងនៅឃុំចំណោមថ្ងៃនេះរហ័តទឹកហើយនឹងបាត់ត្រង់នេះកំពុងតែឡើងហូរស្រង់ចុះមកវាឡើងតែគាត់ចំអូចំមុខតែគាត់ឡើងត្រេតហើយតែគាត់មើលនេះវាកៅថាមកក្នុងដំបូលលេចចោលហើយគាត់ឆ្ងាយគាត់មានអីជូនអញ្ចឹងមានឥឡូវទូបយើងកំឡុងយើងមកថែមទៀតហើយអត់ទេឥឡូវយើងយកយកគាត់នៅជាប់ជាប់នេះបានទេណាបានហើយប្រហែលមកជួយដល់ថែមទៀតទៅអឺឥឡូវចេះទៅឥឡូវជូនឥឡូវកំឡុងមកដល់ទៀតឡើយចាំមកតោក្រែដល់6 7នាក់ទូប1ដល់អរក្រេនឹងយកចាញ់ក៏នេះណាជាប់ភុកហើយអរិយចាំមើលជាក់ស្ដែងទៅដល់ហ្នឹងណាអូលេខលកាលេងឥឡូវជាក់ស្ដែងថាឥឡូវហើយជូនគាត់ទៅជូនម្នាក់ជូនគាត់ទៅដល់ទុកពេញហើយអើជួយឲ្យគាត់ទៅជាមួយទុកនឹងមកហើយគាត់ឡើងទៅទុកក្រោយទៅមកមកដាក់នោះសុំមួយទៀតគាត់ឡើងគាត់ឡើងគាត់កើតហើយគាត់ជាកើតគាត់មានធំអីទេហ្នឹងអត់ឯងអត់កើតទេជីជីនេះលោកឡើយគាត់សុខចិត្តដើរទុបទុបគាត់ជួយទុបគាត់រៀបបាទសំណោះគាត់ដែរគាត់នៅគាត់អាឡៃចាអរយំមកបានចាំយកខាងចាំទីគាត់បានចាស់ឥឡូវនេះបងទៅឡើងទៅនោះឡើងទៅរ៉េអេឡើងគាត់ឡើងកាត់ហ្នឹងខ្លាច់ខ្លួនហ្នឹងរីឯមុខទៀតគាត់រើតាមតាណាឬអស់មកណាអីបានមកគាត់ណាកែមកយកកែនឹងអីដាក់ក្នុងសិនហើយអត់បាយដល់មកឡាដល់បាយឯងដល់បាយមកដល់ហើយបាទសូមអធិស្ឋានដែរដោយសារសេវាដូចរៀងយ៉ាប់ដែរនៅថ្ងៃនេះងារដាច់ទៀតដាច់ឥឡូវជួយបញ្ជូនអ៊ំស្រីឡើងទៅទីទួលសុវត្ថិភាពចាំមិនអូមិនអូបណ្ដោយទូទៅទឹងទូអញ្ចឹងបាទខណៈពេលនេះអត់តាន់ច្បាស់ថាប្រមាណទេប៉ុន្តែដឹងតែច្រើនពីព្រោះទឹកមកច្រើនហើយតំបន់នេះគឺលិចសឹងទាំងអស់យើងអត់តាន់ដឹងថាប្រមាណគ្រួសារទេជាបឋមយើងសង្គ្រោះសិនជួបគាត់លំបាកគឺយើងសង្គ្រោះត្រង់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 ត
Power on. Grey bun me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  me. Po sat x1 me. Po sat x1 me. Grê 4 me. Grê 4 x1 me. Ba, kamlang neu tae chok teu chuay chinchun chia bờ rót xong bờ đẹp chia bờ rót xong liền tụt quạt mỏ tít tua tụt quạt tiếp hay để lấy cầm lăng mà chân luôn tiết tập trung tại chân lát máu thì mà bòn mà chân luôn hàng tiết mà chui rồi cầm lăng một nãy cầm bông tại vừa cầm mà tiếp cho chui nơi không không chầm nao thì cầm lăng đi như thế cầm lăng ở đằng cung bằng không pull để tập ngon mình chia to đòi lục mềm chia ca còn bộ tôi ngoài trường để hạt muối xạ ca chỉ muối non ca là có bá ai con cầm lăng nơi tí ní mùi nhà thơ mùi than và nơi không bật trăng nơi phơi cho phơi cả bật trăng nơi không bật trăng sau cùng cô vào đây khai tin lên chơi và hàng là có ba chứ còn còn có không phải ca chui cái này không răng hoặc này và hàng có ba cũng được răng đây thì mới chui chia rót ao ấy mà tí tua bắt hiệp ở bàn lươn ba bà chị chứ phum bà chị nè bà mỏi đang kre đang ấy mỏi bà của dương mà còn lại dương bạn chui chun ra ở hạt tiếp ấy chàng mà chứ ly chun mau đang tam là giặt tung lấy cặp phong để mê chỉ ca còn phố luôn cặp phong để nãy nãy khẽ nãy khẽ có đây ok chơi bàn không chơi bàn gọt chơi bàn gọt chơi bàn gọt ok làm nào nơi phun bê chích phun bọt trắng sốc một cơn vậy khai tìm chơi mẹ vô mòn hết trai vô nói gì ban
โอเคอ๋อเนี่ยแต่นี่ไงเลยตั้งเมาหมานว่าจ๊ะอ๋อแต่บรักเล็กๆจ๊ะจิแล้วอ๋อบ่าอยากไปบุญมองแม่อืมบ่าก็ตามสมใดประชาบรัฐถ้าปรักมั้ยอดเล็กติจังถ้าระยะเวลจําแต่ថ្ងៃนี้ติคือตักกลับรามกําหกมาดอลให้เล็กบดาลเอาเพลียมๆจังគាត់មិនអាចចល័តបានទៅជញ្ជូនសម្ភារៈអីភ្លាមៗបានដូច្នេះកងកម្លាំងរបស់យើងចាប់បានមកជួយជាបរិបទមួយចំនួនគឺគាត់ទៅរកទីទួលសុវត្ថិភាពនៅលើថ្នល់ដែលកំពុងធ្វើថ្មីរួចហើយដែលខ្ពស់បាទគាត់ដែលគាត់ជម្រាបគាត់មកដល់ខាងលើហើយគឺនៅទីទួលសុវត្ថិភាពនៅលើថ្នល à chết ăn đấy bông chết ăn đấy à nơi khang khăn ông khăn ông chở tiền đấy này tắc lịch khang thế nào nó à កម្លាំងនៅតែបន្តជួយច្រឡាត់ចូលទៅខាងក្នុងវិញទៅជួយអពុនេះច្រឡាត់ពីនោះមកហើយច្រឡាត់ពីនោះឡើងមកហ្មងហើយទូកយើងធម្មតាទូកធំទូកធំធម្មតាណាស់ដែរកានេះកំពុងតែច្រឡាត់កម្លាំងមកតាមទៀតព្រោះដោយសារផលប៉ះពាល់មានច្រើនហើយទឹកកំភុកមកដូច្នេះមេជការបងពុលលោកបានចាត់តាំងកម្លាំងបន្ថែមមកជួយថែមទៀតធ្វើម៉េចជួយជីវរឲ្យបានតាន់ពេលវេលាកាន់ទូរស័ព្ទនេះញ័រហើយព្រោះតាំងពីព្រឹកចុះទូកតាំងពីព្រឹកនៅខាងចំណោមកឥឡូវមកដល់នេះនេះទៀតឥឡូវញ័រដូចកូនសត្វដៃកាន់ទៅនឹងកងកម្លាំងចាំងកម្លាំងកងពលណាមួយទ
tang tang nako bal sau ka nako bal ko kot ban prop tang kamlang samrap chuoy chi prop lieng lieng dae alai ni តើណាហើយបងអត់តើណាហើយនៅអូឡាប់តបាទេអូស្រីហ៎បាទលេខតាំងមកបានមកបងព្រឹកមកអូប្រែព្រឹកលេខអត់លេខខ្លាំងចឹងទេបាទអត់ទេអូអូខេចឹងសង្ឃឹមថាបងប្អូនជាវរតអត់មិនមានប៉ះពាល់ដល់អាយុជីវិតហើយធ្វើម៉េចបើបាត់ភូតធម្មជាតិអញ្ចឹងការចំនួននេះគឺចំនួនទឹកភ្លៀងដែលហូរធ្លាក់មកតាំងពីបាត់ដំបងមករយៈពេលប្រហែលថ្ងៃនេះហើយឥឡូវរហូតមកដល់នេះគឺថាបានបងប្អូនមួយចំនួនគឺបានជម្លៀសឡើងមកដល់ទីទួលសុវត្ថិភាពហើយនៅមួយចំនួនទៀតកំឡុងកំពុងតែចុះធ្វើប្រវត្តិការជួយចល័តជំនះគាត់ឡើងមកទីទួលសុវត្ថិភាពបាទនៅភូមិប្រជិកឃុំបាត់ត្រង់ខេត្តស្រុកអង្គរបរិយខេត្តទីមន្តីអីអ៊ំអ៊ំមិញរកកន្លែងឯគាត់ហ្នឹងចុះមានតង់មានអីឯគាត់ហ៎មានតង់ដាក់សម្ភារៈឯគាត់ហ៎តង់តង់ទីកែលុបភ្លៀងមកទៀតនេះមិញយកភ្លៀងមកទៀតហ៎ស៊ូគាត់មើលស៊ូស៊ូមេមើលអូបាទមានអ៊ំស្រីផ្នែកគាត់កាសេរីផ្នែកគាត់នៅទីនេះផងបាទនៅភូមិប្រជិកឃុំបាត់ត្រង់ស្រុកអង្គរបរិយខេត្តទីមន្តីកងកម្លាំងយើងក៏គង់តែញាប់ដៃញាប់ជើងជួយទាំងកោបាទាំងយកយកឲ្យដល់ហើយនៅមានការចូលរួមពីអាជ្ញាធរលោកអាបាសុកបានជួយមកដែរនៅការកងពលបាទទៀតបាទបងបងលេងលេងទៅដល់ដល់ទៅបាទយើងកាត់ទៅយ៉ាធ្លាក់ទឹកហ៎យ៉ាធ្លាក់ធ្លាក់លូហ្នឹងខាងលូហ្នឹងនេះគាត់មានតង់នៅទៅឲ្យនឹងខាងការបាទទីពុំតែមួយគាត់មកវ៉ាន់មកគេចាំតបយើងអ៊ំនោះគាត់ទៅសៀមរាបមកវិញទឹកវិញទៅហើយគាត់នេះឡើងចង់បើកផ្ទះគាត់បាត់ហើយហើយវ៉ាន់នៅក្រេនហើយទៀតតែលើបាត់ចេញហើយវ៉ាន់នេះគាត់ចាត់ចែងឲ្យគាត់យកមកនៅអស់ហើយម្នាក់ឯងស្រីទៀតគាត់ឥឡូវទៅជួយគាត់ហ្នឹងបងឡាំមកជួយបានគាត់ដាក់ហើយនៅក្នុងផ្ទះទៀតហ៎នៅតែក្រេតែគេលើកទៅចេះគេសម្ភារៈមកកណោទៀតនោះចាស់ឆ្នាំគាត់ដាក់លើទៅទៅគាត់ដាក់លើនឹងយកតែវ៉ាន់ហ្នឹងហ្នឹងហ្នឹងបងគាត់ដល់លើស្នើអត់អីបាទមើលមើលទូបុលតែប្រតិស្ដាយមើលមើលឲ្យទ្វាគាត់ចាក់សោហើយគាត់ចាក់សោអាចារ្យឯងមេចាក់សោបុកទឹកត្រូវដល់ពោះទ្វាបាក់កំឈៀងឥឡូវសំខាន់ទៅតតទៀតទៅជួយតតទៀតកោអេហួតកោនៅលើកង់ទី3 4នាក់បានហើយទៅចាំតិចទៀតគេមានកម្លាំងដល់បាទមិនភ្លៀងមកទៀតអាពូអាបាត់ទៅទេទៅពីណាពូទៅអេអាពូគឺតែបាទពេលមកចាក់អត់ចុះឲ្យអាពូគេទៅចាក់អត់ចុះឲ្យអាពូគេកុំឲ្យខាតឲ្យអាពូណាទៅឲ្យគិតណៃឲ្យកូនចាំចាក់ឯងណាយើងនៅលើ
ឥឡូវឲ្យអាណាខ្ចីអាកម៉ាប់បាទអាណាបាទអានោះទៅតាមមកវាជួយទប់ម៉ូតូជួយទប់ម៉ូតូអត់បានទេទឹកវាយជាលោកមេការកំពុលនៃមេយន្តការកំពុលកំពុងតែខមកដឹកនាំជាគាត់អត់មានអីគាត់មេហ្នឹងមេហ្នឹងទីទាំងបងជួយច្រឡាត់ជំនះយកជីវរតក៏ដូចជាសំរៈមកទីទួលរបស់ជាតិហើយជួយដល់ដល់ទៅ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 ពីកលាំងហើយបាយទឹកស្អ៊ីវអស់ពងជាមកគ្រាប់ទៀតអត់ទៅទៀតទៅទៀតទៅទៀតនេះចាស់ទៅទៅមកទៅទៀតទៅទៀតទៅទៅបាទនៅភូមិប្រជីកភូមិបាត់ត្រង់ក្រុមអង្គរបរិខេត្តទីមជ័យកាលពីនេះទឹកនៅតែបន្តហូរខ្លាំងបាទនោះអត់ជាអមុំកំឡុងចម្រោះអស់តាប់ដោថ្មីទៅទៅឆ្មាជឿ51ប្រើប្រាស់កំឡុងដឹកនាំជាតដោយហើយលោកមេជការកងពលលោកនាយឯកទាំងគុំមេជការកងពលទៅឆ្មាជឿ51តំសន័យជុំស្ថាមេជាការរងនៃស្ថានភាពលោកបានដឹកនាំជាកម្លាំងតលហើយកម្លាំងមួយផ្នែកទៀតកំពុងតែចុះជួយនៅភូមិចំណោមបាទទឹកនេះគឺក៏ហូរធ្លាក់មកពីភូមិចំណោមផងដែរបាទដូចខែអមេជើអើយហើយបាទអើជួយមើលគាត់ហ្នឹងយ៉ាងនេះគាត់នេះដើរទៅផងមានឲ្យពូមួយណាទៅជួយតើតាមឲ្យគាត់ហ្នឹងតាមមកមិញតែយល់ទេទូបាត់ទៅឯងអូប្រើទៅស្ទះគាត់ទៅទៅអស់នៅឯបានពូអស់នៅអាយបាននៅអូខ្ញុំទៅអូហើយអូខេគឺអាចទៅខ្លាំងទៅបាត់ចង់ជាប់ឯគ្នាប៉ុណ្ណឹងអត់ចង់ជាប់ទៀតដើរចូលទៅក្នុងមិញចង់ទៅយកកម្មវិធីតតទៅខាងក្នុងបន្តែសេវារៀងយ៉ាប់ទៅសេវាមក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 
ពេលខាងបងបងខាងព័ត៌មានរបស់ Facebook ក៏បានជើញមកយកទឹកយកព័ត៌មានផ្សាយទៅយកទៅវិញបានមកផ្សាយច្រើនណាស់ទីកាន់តតទាំងឡងអត់ទាំងបានគោលឲ្យយកគ្នាទៅដល់បងគាត់ទៀតហើយទៅតាមគាត់គាត់យកអត់ទាន់បើថាទឹកឡើងលែងតាមលែងទៀតទៅហើយទៅវិញអានេះរឿងមិនវារឿងមិនតែហើយវាតែការពីទ្រព្យសម្បត្តិវាទេបាទនៅភូមិប្រៃជីកឃុំបាត់ត្រង់ស្រុកអង្គរបរិយខេត្តទីងជ័យអពួកយើងខាងលើឲ្យតែមកវឹកវូលឿនណាមកវឹកវូលឿននេះលឿនមេវិទ្យាការកងពលបានដឹកនាំកម្លាំងជួយតល់ព្រោះដោយសារបបផលនេះបានមកលឺសូរឡើងមកក្នុងកម្មវិធីក្នុងកម្មច្រើនទៀតអ្នកអៅបងចូលទៅវិញអ្នកអៅបងបាទកងកម្លាំងនៅតែតជួយហើយគឺអាចទៅដល់ពេលយុគនេះគឺយុគក៏បាទនៅក្នុងភូមិបាត់ត្រង់ស្រុកមង្គលបរិយខេត្តទីងជ័យអឺទឹកនេះអឺទឹកនេះគឺប៉ះពាល់ដល់ស្រុកមង្គលបរិយគឺខាងនេះគឺមានភូមិចំណោមភូមិមហាទឹកហើយនិងភូមិបាត់ត្រង់ដែលប្រហែលថ្ងៃនេះគឺលិចនៅខ្លាំងនៅខាងភូមិអឺភូមិចំណោមហើយព្រឹកមិញគឺក៏ធ្លាក់ខ្លាំងនៅខាងខ្ញុំរហ័តទឹកឥឡូវធ្លាក់មកដល់ខុំបាត់ត្រង់បាទក៏កម្លាំងក៏ដូចជាលោកអបាលស្រុកក្នុងការនគរបាលបាទគឺថាការជួយមានអាជ្ញាធរមូលដ្ឋានដែរកងកម្លាំងតែបន្តជួយជំរុញសំប្រាក់មកមានពីប្រតិបានឡើងមកហើយគឺគាត់ទីទួលសុខភាពមានការជួយរៀបចំពីក្រុមការងារតាមខេត្តរៀបចំមានកង់នេះដើម្បីគាត់បានបានជួយវត្តជាប្រព័ន្ធហើយយើងនឹងបន្តជួយកងកម្លាំងសាធារណៈក្នុងខេត្តតែបន្តជួយជួយបន្ថែមទៀតអាកាន់តែជំនឿចឹងកាន់តែជំនឿចឹងទៅទៅទឹកមកទឹកចាំមកទៅទឹកខ្លាំងទឹកពោមកខ្លាំងដូចនេះអឺពេលមកដល់ហើយគឺទឹកពោខ្លាំងចឹងពិបាកដល់តែត្រូវការមនុស្សច្រើនតែគឺទុកស្គប់នេះគុំដែលចល័តសំប្រាក់ជារត់មកអ
Oh,
giờ nãy giờ tranh nãy nó bong thì cái gì bong ok con tôi mới vừa thông à con tôi mới vừa thông thôi
Aku tera. Itu dia bantul. ក្រុមកងការនគរបាលក៏ដូចជាកងកម្លាំងគោលបំណងរបស់ប្រជាជនគឺនៅតែបន្តការពារប្រជាជនបន្តការពារប្រជាជនមិនថាមានពូធំមួយកូនកូនតូចមួយនៅជាប់ក្នុងថោនៅគេប្រាប់គាត់ប្រាប់មិនថានៅនេះបងបងបងไม่อ่ามากอ๋อเมื่อก่อนตีเดี๋ยวมาโรงแรมตั้งราแค่ที่มันใจบ้าเอาจากโยมบ้าต้องการบ้าនៅខេត្តទីនិជ័យនៅខេត្តទីនិជ័យនៅគុំបាត់ត្រង់រកទូរ័យខេត្តទីនិជ័យតាមនេះខ្លាំងបាទនៅឃុំបាត់ត្រង់ស្រុកមង្គលបរិយខេត្តបទីមន្ត្រីខាងពេលនេះក៏កំឡុងដែរអំប្រឹងប្រែងចាំថាចុះទេចុះហើយហើយគេថាពេលនេះមកប្រាំហើយក៏មានជាច្រើនច្រើនច្រើនទៀតដែរបាទនៅជាប់ទៅខាងក្នុងបាទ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 มาดูคนละประมาณเยอะเลยคนยืนตู้เที่ยวมตลาดการิจเดี๋ยว
Thank you.
Thank you.
Dạ, con tôi.
nghe cho tiếng nghe đi trong bạn á, trong giáp anh.
nô ra con phép tí bên này nào con ra hơn
อันนี้ลายบ่องกลายลายบ่องบ่องดีเฮ้ยไปหาตึ้งไล่วิ่งนายช่วยติดจ้ะนายช่วยติดไปบุ้งดีไปไปไปละทั้งอ่ะยัดให้ซะนะเอาก่อนเอาไหม
À, chú đánh cô. Tất nơi đây và to hô láng thì cầm láng còn nơi đây và to sáng ca thì chui trong khu chi vật rồi mình cả trường trong phần đất to ai đom làm bạc hai tiền một chế thì còn miền ca đo tu thì còn cầm láng xe chỉ cả than còn tập xe đặc biệt chuối đặc biệt ham chấm nốt pi tung tiết đà à để chú ý ban quát đang để bố quát đi ạ. Tua sẽ bắt được tiếp. Trọng quát, quát đại con làm lăng mà chui chui nó cứ biết trong là được tua sẽ bắt tiếp là được lời sẽ bắt công. Nó bị nát chui chui thưa tăng thôi quát. Chúng ta sẽ chọn một cái chỗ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  thầy ban chui mà đo lửa hay không? Thầy ban chui mà đo lửa hay? Chui điệp phơ rung tăng hôm nay rồi chuẩn bị tập quật mở đầu thì tăng con đây là,
គណៈនេះជាបរតដែលបានជួយសង្គ្រោះចេញពីទឹកជំនន់គឺបានមកកាន់ទីទួលសុវត្ថិភាពឆ្នាក់បដោះសន្ននៅលើផ្លូវសង្កាត់ក្រុងអ៊ីវ៉ាន់អ៊ីវ៉ាន់យកមកឲ្យដែរអីអ៊ីវ៉ាន់យកមកឲ្យដែរអីបាទអាណានោតោខ្លាយខ្លាំងខ្លាយយកតាណាលេសាតោលីពាកនេះអី3 4កុសាននេះបាទបាទនេះស្អាតនៅជុំគ្នាចាបាទអត់ក្រេមកក្រេបាទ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 ជុំមកខ្លាយយើងនឹងទៅណាតែទៀតនោះបាទអញ្ចឹងអរគុណណាអរគុណបាទបាទអរគុណបាទអរគុណច្រើនបាទក្រេមានមួយទៀតដែរបាទអូនអីវ៉ាន់យកអស់ហើយតើបានឯងហូបបាយយ៉ាបានហូបអីអីចាសថាពងមួយលកងអញ្ចឹងអឺតាមបាយហើយលេចអស់ហើយអីវ៉ាន់ទៅបាទចុះបានមកបន្តិចអូជួយបានបន្តិចចាបានជួយថែមទៀតទេអត់នឹងយកមិនទៅអត់ទេអីដល់អូចុះកន្លងនេះកងតបនឹងហ្នឹងណាខ្ញុំដាក់លើនេះផ្ទះអូហ្នឹងហើយហ្នឹងផត់ទេផត់ទេតាចាផត់ហើយអូខេអូជួយថ្ងៃនេះកុំអត់ទេមកយកលោខាងទីទេអីទៅតោងទៅកោទេទេមានអីឥឡូវកន្លងទៅធ្វើទាំងយប់ឲ្យទាំងយប់តាមានអីទេហ្នឹងហើយបាទហ្នឹងហើយធ្វើម៉េចបើបើចឹងយើងក៏មិនដឹងបើមិនលិចមកផែមកបានតិចតិចទេបើលិចខ្លាំងមិនផែមកបានខ្លាំងគឺវាចាប់ដើមខ្លាំងបើជុំមកពីទំនប់អូខេមកពីមកពលឡើងខ្លាំងឬប្រយបាទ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 ចូលខ្ញុំជូនវ៉ាន់រួចជូនវ៉ាន់ទៅអស់ផងតើអូខ្លាចទៅទៅរួចមកពី10នោះបើទៅអូខេខ្ញុំជិះម៉ូតូក្រោយមានកន្ទឹកលេខមើលណាអូស្រាប់តែមកមកមកបាទបាទអរគុណអីណែមិនមានអីប្រាប់កងកម្លាំងគាត់នៅណាគេចាំជួយទៅទាំងយប់អីអាញាធោគាត់គាត់ពងរៀបចំហើយបាទបាទបាទអីបាទបាទអីបាទបាទបាទនៅលីអីខ្ញុំខ្វាយខ្ញុំខ្វាយទៅទីហ្នឹងទេណាបាទខណៈពេលនេះកងកម្លាំងនៅតែបន្តជួយប្រជាពលរដ្ឋនៅនៅលិចខណៈពេលនេះក៏ក្មេងកំពុងតែភ្លៀងមកมันខ្លាំងទេប៉ុន្តែពួកភ្លៀងផងអីផងហើយផងកម្លាំងយើងក៏កំពុងតែផងកម្លាំងនៅតែបន្តជួយជីវរដ្ឋឥឡូវនេះវិញឆ្ងាយឆ្ងាយអ
Thế ra anh em thôi, từ lắc tụi bang bang châu group không? นี่ตะครองมันตอนแต่โหคลังให้ประชาบรอดก่อนแต่มีนกองกำลังก่อนแต่เป็นผิดกิจช่วยชุมชนอยู่บรอดรองครูเป็นที่ตัวสวัสดิ์ឡើងដល់រៀងហត់នៅទីដែរដោយសារទឹកបោកខ្លាំងទឹកហូរខ្លាំងអញ្ចឹងអូសមកឆ្ងាយរៀងល្វើយនៅរៀងល្វើយដែរប៉ុន្តែទោះបីយ៉ាងណានៅតែសប្បាយចិត្តនឹងជួយជីវរដ្ឋបន្តទៀតพีราพีราเออพีราเอาละคนไว้จังไปนะมากระทบไปก่อนใจนะขอขอใจเลยបាទនៅឃុំបាត់ត្រង់ស្រុកមង្គលបរិយខេត្តទីមជ័យเอาไอ้ทอดดิครับเดี๋ยวต้องเสนอ
Vira, vira, vira. ពេលនេះជិតម៉ោង 6 យប់ហើយអញ្ចឹងលងឹតទៀតក៏ប៉ុន្តែកងកម្លាំងនៅតែបន្តជួយបាទព្រោះភាសាប្រជាប្រដ្ឋនៅមានចំនួនមួយចំនួនទៀតដែលនៅតែត្រូវការឲ្យកងកម្លាំងជួយដែលទៅជួយសម្ភារៈនិងសម្ភារៈមួយចំនួននិងបោះពីទួលវត្តទៀត Anh đã hiểu, anh đã xuống mấy anh mà hiến. Cấp mê được. ជួយសង្គ្រោះជីវរដ្ឋមកទទួលវត្តភាព
ជួនដែរដើម្បីឲ្យតន់មានរបរខាងទីជាការខាងកងកបពិសេសក៏បានជួនមកផ្នែកខាងនោះសម្រាប់ជួនមកលឿន đôi kia đá ở nữ trai ở nữ ở nữ ở ban nữ trai chúng gọt miền do thằng sư thằng anh gọt gặp từ bọc tăng nơi thì cường gọt khi vào sáng sân anh tí bay ngay rồi đây. Cái nạ bên đi con cầm lăng được tay một to chui nơi thế này được nay cầm lăng được chui từng giúp chưa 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 chưa